េចក្តីរាយការណ៍បានឲ្យដឹងថាប្រធានាធិបតីអ៊ុយក្រែនលោក Volodymyr Zelensky បានចាប់ផ្តើមដាក់ពង្រាយយន្តហោះចម្បាំង F-16 ដែលផលិតដោយសហរដ្ឋអាមេរិកសម្រាប់ប្រតិបត្តិការក្នុងស្រុកខណៈវត្តមាននៃយន្តហោះទាំងនេះត្រូវបានគេរំពឹងទុកថានឹងពង្រឹងសមត្ថភាពការពារដែនអាកាសរបស់អ៊ុយក្រែននិងថ្លាប់ដល់ស្ថានភាពនៅលើសមរភូមិប្រធានាធិបតីអ៊ុយក្រែនលោក Volodymyr Zelensky បានប្រកាសនៅថ្ងៃថាអ្នកបើកយន្តហោះអ៊ុយក្រែនបានចាប់ផ្តើមប្រើប្រាស់យន្តហោះចម្បាំង F-16 ដែលផលិតដោយសហរដ្ឋអាមេរិកសម្រាប់ប្រតិបត្តិការក្នុងស្រុកនេះជាការបញ្ជាក់ពីការមកដល់ដែលរងចាំជាយូរមកហើយនៃយន្តហោះចម្បាំងទាំងនេះច្រើនជាង29ខែបន្ទាប់ពីរុស្ស៊ីបានឈ្លានពានអ៊ុយក្រែននេះបើយោងតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃទី4ខែសីហាឆ្នាំ2024ការប្រកាសនេះត្រូវបានធ្វើឡើងនៅឯមូលដ្ឋានទ័ពអាកាសមួយដែលលោក Zelensky បានជួបជាមួយអ្នកបើកយន្តហោះយោធាដោយមានយន្តហោះ F-16 ពីរគ្រឿងឈរនៅខាងមុខនិងពីរគ្រឿងទៀតហោះហើរពីលើលោក Zelensky បានបង្ហាញមោទនភាពចំពោះអ្នកបើកយន្តហោះដែលបានមកវិញនឹងចាប់ផ្ដើមប្រើប្រាស់យន្តហោះទាំងនេះដើម្បីការពារប្រទេសទោះបីជាយ៉ាងណាក៏ដោយលោក Zelensky បានកត់សម្គាល់ថាអ៊ុយក្រែននៅតែខ្វះខាតអ្នកបើកយន្តហោះដែលបានទទួលការបណ្ដុះបណ្ដាលគ្រប់គ្រាន់និងយន្តហោះ F-16 បន្ថែមទៀតលោកបានសង្កត់ធ្ងន់ពីសារៈសំខាន់សម្រាប់សម្ព័ន្ធមិត្តអ៊ុយក្រែនក្នុងការពង្រីកកម្មវិធីបណ្ដុះបណ្ដាលនិងឱកាសសម្រាប់អ្នកបើកយន្តហោះនិងក្រុមវិស្វករការមកដល់នៃយន្តហោះ F-16 ត្រូវបានគេមើលឃើញថាជាការជំរុញដ៏សំខាន់សម្រាប់អ៊ុយក្រែនក្នុងការប្រយុទ្ធប្រឆាំងនឹងការឈ្លានពានរបស់រុស្ស៊ីទោះបីជាចំនួនយន្តហោះដែលបានដាក់ពង្រីកនឹងអធិបតេយ្យរបស់វានឹងមិនទាន់ច្បាស់លាស់ក៏ដោយក៏វត្តមានរបស់យន្តហោះទាំងនេះត្រូវបានគេរំពឹងថានឹងពង្រឹងសមត្ថភាពការពារដែនអាកាសរបស់អ៊ុយក្រែននិងផ្លាស់ប្តូរស្ថានភាពនៅលើសមរភូមិរ៉ាប៊ីឌីទើបតែទទួលដំណឹងថាប្រធានាធិបតីអ៊ុយក្រែនវ៉ូឡូឌីមីរ ซេឡេនស្គីបានបញ្ជាឲ្យមានការហោះហើរយន្តហោះចម្បាំង F-16 យ៉ាងតិចចំនួន2គ្រឿងបើកការហោះហើរលើទីតាំងកន្លែងណាដែលចាំបាច់បំផុតនៅទីនេះក៏ដោយដែល F-16កំពុងតែសម្លឹងនោះគឺគ្រប់សមរភូមិចិត្តរកទាំងជ្រុលអបតិគីមៀបផងដែរកាលពីថ្ងៃទី31កក្កដាប្រទេសហូឡង់បានបញ្ជូនយន្តហោះចម្បាំងរបស់ខ្លួនគឺ F-16តែចំនួន6គ្រឿងប៉ុណ្ណោះទៅឲ្យអ៊ុយក្រែនការទៅដល់ F-16 ទៅដល់អ៊ុយក្រែននេះវាយឺតចៅបន្តិចក្តីតែមិនទាន់ហួសពេលរហូតដល់ប្រើប្រាស់វានៅលើសមរភូមិនោះទីការទៅដល់ F-16 យន្តហោះចម្បាំងជាមួយរបស់សមាជិក NATO នោះក៏កើតឡើងទន្ទឹមនឹងគេជឿជាក់ថាអ៊ុយក្រែនបានដំឡើងប្រព័ន្ធការពារដែនអាកាសបាតីយោជំនួយរបស់សហរដ្ឋអាមេរិកនិងគូប្រចាំប្រទេសដាក់ពង្រាយខ្លះខ្លះរួចទៅហើយនៅទីតាំងដើម្បីការពារមូលដ្ឋានរបស់ F-16 ដែលចោះចោលនៅលើទឹកដីអ៊ុយក្រែននៅភាគខាងលិចនោះកាលដែរអ៊ុយក្រែនទទួលយក F-16 នេះហើយកាលដែរពួកបច្ចេកទេសបញ្ជូន F-16 នេះក៏ទុកចិត្តថាអ៊ុយក្រែនអាចការពារសុវត្ថិភាពសម្រាប់ F-16 ពីការបាញ់ដោយនីស៊ីបាលីស្ទិករបស់រុស្ស៊ីបានផងដែរបើមិនអាចដំឡើងប្រព័ន្ធការពារដែនអាកាសបាតីយោការពារបានទេម្លេះហូឡង់មិនបញ្ជូន F-16 ទៅនោះទេនៅពេលនេះបើតាមដំណឹងមកថា F-16 ទំនងនឹងចាប់ផ្ដើមប្រណ្ដតការហោះហើរហើយនៅលើលំហអាកាសនៃប្រទេសអ៊ុយក្រែនវាមិនបានធ្វើការហោះហើរដោយសមរម្យនោះទេព្រោះអ្នកបើកបរវាស្ទាត់ជំនាញទៅហើយដែលពួកវើនយ៉ាងស្ទាត់នៅលើប្រទេសនៅអឺរ៉ុបមួយចំនួននិងនៅលើទឹកដីសហរដ្ឋអាមេរិកមុនគេបញ្ជូនពួកគាត់ទៅបើកបរ F-16 អ្នកបើកបរ F-16 ចំនួន6គ្រឿងនេះសុទ្ធតែជាជនជាតិអ៊ុយក្រែន
ដែលពួកប្រជាប្រទេសបានទទួលយកជំនឿអ៊ុយក្រែនទៅហាត់វឹកវើបាត់បោអប16នោះជាច្រើនរយអ្នកណោះយោងតាមសេចក្តីប្រកាសព័ត៌មានរូបបាទសមាជិកនៃអង្គការ NATO គឺប្រទេសចំនួន2ដែលបញ្ជូនអប16សម្រាប់ឆ្នាំ2024នេះមានតែប្រទេសហូឡង់និងប្រទេសដាណឺម៉ាកហូឡង់បញ្ជូន6គ្រឿងទៅឲ្យអ៊ុយក្រែនកាលពីថ្ងៃទី31កក្កដាបន្ទាប់មកគឺប្រទេសដាណឺម៉ាកក៏អាចបញ្ជូនប្រហែលប្រហែលនឹងហូឡង់ផងដែរនៅវគ្គដំបូងនេះតែប្រទេសទាំងពីរនេះសន្មតថាបញ្ជូនត្រឹមតែ20គ្រឿងតែប៉ុណ្ណោះទៅឲ្យអ៊ុយក្រែនអ្នកសង្កេតការណ៍អ្នកវិភាគអាចមើលជ្រុំនេះថាអ៊ុយក្រែនទំនងចង់សាកល្បងតែ20គ្រឿងប៉ុណ្ណោះក្នុងការប្រប្រាស់អាវុធរបស់ពួកប្រជាប្រទេសនេះគឺអាវុធលំហអាកាសនេះប្រើទៅលើគោលការណ៍ជាច្រើនរបស់សត្រូវរបស់ខ្លួននោះគឺចង់សាកល្បងតែត្រឹម20គ្រឿងតែប៉ុណ្ណោះប៉ុន្តែពួកប្រជាប្រទេសក៏ចង់សាកល្បងឲ្យអ៊ុយក្រែនទំតែ20គ្រឿងផងដែរទី1គឺថាតើអ៊ុយក្រែនមានសមត្ថភាពរំមាំហើយឬនៅក្នុងការការពារមូលដ្ឋានរបស់ F-16 ដែលចោលនៅលើទឹកដីរបស់ខ្លួននេះគ្រូកន្លងមកអ៊ុយក្រែនថាខ្លួនគេមិនធានាប្រមាណទីមូលដ្ឋានរបស់ F-16 នេះព្រោះវិស័យរបស់រុស្ស៊ី Ballistic អាចបាញ់ចូលតំបន់របស់ F-16 នេះហើយកន្លងមកវិស័យ Ballistic របស់រុស្ស៊ីក៏បានបាញ់ចំមូលដ្ឋានរបស់យន្តហោះចម្បាំងរបស់អ៊ុយក្រែនរួចទៅហើយព្រោះក៏បាញ់ចំយន្តហោះរបស់អ៊ុយក្រែន F-27 ចំនួន2គ្រឿងទៀតផងនិយាយស្រួលខ្លាំងណាស់ដែល F-16 អាចប្រឈមមុខនឹងនេះដូច្នេះគេថាត្រឹម20គ្រឿងនេះតំណងជាការសាកល្បងរបស់ពួកប្រជាប្រទេសដើម្បីឲ្យអ៊ុយក្រែនសាកល្បងប្រើប្រាស់ក្នុងទំហំតិចដូចនេះប៉ុន្តែ20គ្រឿងនេះបើអ្នកបើកបរមានប្រៀបខ្លាំងមានភាពប៉ុនប្រសពដូចអ្នកបើកបរជនជាតិអ៊ីស្រាអែលដែលបើកបរវាប្រាទៅលើទីតាំងជាច្រើននៃពួកហាម៉ាស់និងទឹកដីប្រទេសសេរីដែលពុំលឺថាយន្តហោះរបស់អ៊ីស្រាអែលខ្លាក់មួយគ្រឿងនោះវាជារឿងអស្ចារ្យណាស់បាទអ្នកបើកបរយន្តហោះចម្បាំងរបស់អ៊ុយក្រែនអាចខ្លាំងដូចអ្នកបើកបរយន្តហោះចម្បាំងរបស់អ៊ីស្រាអែលនោះព្រោះអ៊ីស្រាអែលក៏បើកបរប្រយុទ្ធនៅលើសមរភូមិកាហ្សាស្ទីបទៅដីប៉ាឡេស្ទីននិងទៅលើប្រទេសសេរីទៅលើប្រទេសលីបង់ក៏ប្រើប្រាស់ F-16 របស់សហរដ្ឋអាមេរិកផងដែរនេះនេះក៏ជាជ្រុំមួយផងដែរដែលយើងអាចវិភាគដូចនេះសមត្ថភាពរបស់ F-16 វាអាចផ្ទុកគ្រាប់មីស៊ីល6គ្រាប់គឺការហោះហើរម្ដងៗវាអាចផ្ទុកបាន6គ្រាប់វាអាចផ្ទុកគ្រាប់បែកបានរាប់រយគ្រាប់ទៀតផងវាមានមុខងារបាញ់កំទេច drone វាមានមុខងារបាញ់ស្កាត់គ្រាប់មីស៊ីលបានទៀតផងវាមានមុខងារបាញ់ពីលំហអាកាសចូលទៅទីតាំងផ្ទាល់ដីក៏បានទៀតផងមានន័យថាវាមានមុខងារបាញ់ចូលទៅទីតាំងរបស់រុស្ស៊ីបានទៀតផងហើយវាបាញ់រយៈចម្ងាយឆ្ងាយបានទៀតផងដោយសារតែគ្រាប់មីស៊ីលបំពាក់ឲ្យវានោះគឺសិតតែមានគ្រាប់មីស៊ីលរយៈចម្ងាយឆ្ងាយវាហោះត្រឹមតែលំហអាកាសប្រទេសអ៊ុយក្រែនបន្តបាច់ដល់ព្រំដែននៃប្រទេសអ៊ុយក្រែនក៏វាអាចបាញ់ចូលទៅទីតាំងរបស់កងទ័ពរុស្ស៊ីជាប់នឹងព្រំដែននៃប្រទេសអ៊ុយក្រែនបានទៀតផងវាសកម្មក្នុងការហោះហើរភ្លាមៗឬគេហៅថាវាសកម្មក្នុងការបាត់បែកភ្លាមៗនៅលើលំហអាកាសវាអាចខុសរយៈចម្ងាយខ្ពស់បានទៀតផងដែលវាងាយគេចចាញ់ពីរ៉ាដារបស់សត្រូវបានទៀតផងនេះបាននិយាយពីប្រសិទ្ធភាពរបស់ F-16 នេះតៃសុំជម្រាបថា F-16 ដែលផលិតនៅសហរដ្ឋអាមេរិកនេះមិនប្រកាសថាវាខ្លាំងនៅលើជាងយន្តហោះចម្បាំងរបស់រុស្ស៊ីទាំងអស់នោះទេបើធៀបនឹងយន្តហោះរបស់រុស្ស៊ី Sukhoi 57គឺ Sukhoi 57ក៏អាចមានភាពខ្លាំងជាង F-16 ផងដែររុស្ស៊ីនឹងបញ្ចេញអាវុធរបស់ខ្លួនដូចជាយន្តហោះចម្បាំង MiG-31យន្តហោះចម្បាំង Su-34 Su-35 ជាប្រភេទយន្តហោះទម្លាក់គ្រាប់បែកផងដែរនោះនឹងត្រូវបញ្ចេញឲ្យប្រយុទ្ធជាមួយនឹងយន្តហោះចម្បាំង F-16 របស់អ៊ុយក្រែននេះ
ប៉ុន្តែគេថារុស្ស៊ីទំនងនឹងអាចបញ្ចេញយន្តហោះត្រឹមតែមិច31ប៉ុណ្ណោះមកប្រយុទ្ធដើម្បីសាកល្បង7ភាពខ្លាំងរបស់ F16 និងសាកល្បង7ភាពប៉ុនប្រសពរបស់អ្នកបើកបរ F16 អ្វីដែល F16 អាចប្រឈមមុខនោះបារុស្ស៊ីសម្រាប់ជោះ Zhukov 57ប្រយុទ្ធនៅលើលំអាកាសនោះគឺ F16 ពីបាត់ដែរព្រោះ Zhukov របស់រុស្ស៊ី57វាជាប្រភេទយន្តហោះបំបាំងកាយវាអាចធៀបទៅនឹងS35 របស់សហរដ្ឋអាមេរិកណា